ខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតាមប្រិមត្តទាំងអស់ដែលតែងតែនិយមតាមដានស្រពរមីននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ជាទីគោរពនិងជាទីមេត្រីក្នុងគណៈវេលានេះដែរខ្ញុំបាទមានអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាក្រោយពីមានរឿងជាមួយមហាជននៅក្នុងបណ្ដាញសង្គមស្រីលីបានចេញមុខនិយាយបែបនេះថាបាទតែមុនជារកខ្លឹមសារនៃអត្ថបទព័ត៌មាន សំពុកម៉ែបងប្អូនជួយចុចសាប់ស្ក្រេបដើម្បីទទួលបានព័ត៌មានថ្មីៗរយៈពេលក្រោយនេះឃើញថាតារាសម្ដែងស្រីរូបស្រស់អៀមីលីមានរឿងមួយចំនួនជាមួយនឹងមហាជនដោយឈានទៅដល់ការប្រើប្រាស់ការសរសេរសំណេរមួយចំនួនដែលមានការលើសលុះទៅកាន់ពួកគេផងដែរដោយឡែកមិនបង្អង់យូរឡើយតារាស្រីវ័យក្មេងរូបនេះទទួលខុសត្រូវខ្ពស់ បានធ្វើការសុំទោសអ្នកគ្រប់គ្រងចំពោះសំណេរដែលខ្លួនបានប្រើប្រាស់នាពេលកន្លងមកថាសូមគ្រប់ជំរាបសួរពុកម៉ែបងប្អូនមានមីងទាំងអស់ដែលនិយមគ្រប់គ្រងរូបនាងខ្ញុំផ្ទាល់ក្រោយពីបានពិចារណាសពជ្រុងជ្រោយជុំវិញបញ្ហាមានការបញ្ចេញមតិមិនសមរម្យមកលើរូបនាងខ្ញុំក្នុងរយៈពេល2ថ្ងៃចុងក្រោយនេះ ដោយនាងខ្ញុំមានការសោកស្ដាយជាខ្លាំងចំពោះប្រតិកម្មក៏ដូចជាពាក្យពេចន៍លើសលុះដែលនាងខ្ញុំបានធ្វើការឆ្លើយតបទៅកាន់មតិមិនសមរម្យទាំងនោះដូច្នេះនាងខ្ញុំសូមធ្វើការសុំទោសជាសាធារណៈចំពោះកំហុសជ្រុលជ្រួសដោយអចេតនាឬពាក្យសម្ដីរបស់នាងខ្ញុំអាស្រ័យដូចនេះ សូមបងប្អូនទាំងអស់មេត្តាទទួលយកការសំទោសជាសាធារណៈរបស់នាងខ្ញុំដោយក្តីអនុគ្រោះអ៊ីមីលីចាណាមីងអ្នកគ្រប់គ្រងក៏បានសរសើរដល់អ៊ីមីលីដែលចេញមុខសំទោសទៅកាន់មហាជនចំពោះកំហុសដែលបង្កឡើងដោយអចេតនាមួយនេះផងដែរក្រៅពីនេះពួកគេក៏បានជូនពរបន្ថែមតារាស្រីរូបនេះឲ្យកាន់តែមានភាពជោគជ័យក្នុងអាជីពជាអ្នកសិល្បៈ នឹងក្នុងមុខជំនួយបន្ថែមទៀតផងដែរបាទហើយអត្ថបទព័ត៌មាននេះខ្ញុំបាទបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា